เปรียบเทียบกอดโดยการสุกซอคือกอดสลังเธอด้วยการวิการเนี่ยกอดสลังเจนมอกอดเจนปีจัดกอดกรมกีฬาบอกย้อมคือในเยตามคลับคือหัวไฟปีเนี่ยให้ขนมรู้จำนวนเลสเบี้ยนเตียงสอกไคลนั่งสอกเวงจีเลสเบี้ยนได้นั่งไปจีตรงรอบเนี่ยอย่างให้เนี่ยเมียนปัญหาเนี่ยแต่เมานั่นคือสัตว์เมียนปัญหาเจนเจ้าไอ้คือขยมบางบอกสลายแผลខ្ញុំចាប់ផ្ដើមដឹងខ្លួនថាចង់ធ្វើប្រុសនឹងតាំងពីខ្ញុំអាយុ6ឆ្នាំមកខ្ញុំទៅរៀនទៅជាមួយប្រុសអញ្ចឹងគេតែងហៅខ្ញុំថាឈ្មោលទៅគេហៅអាខ្ទើយថាខ្ញុំត្រូវទៅទីណាហ្នឹងទៅគេយកខ្ញុំមកដាក់នៅផ្ទះប្រវ៉ាន់គាត់ស្រឡាញ់យើងដូចជាកូនដូចជាអីទៅគាត់ដូចជាប៉ាទីពីររបស់យើងតែគាត់ស្រឡាញ់ណាឆ្លើយជាមួយខ្ញុំគឺអត់យកទេណាក្រៅសង្គមគឺអត់យកតែម្ដងតែបើថានៅបានលេងកីឡារហូតគឺខ្ញុំចង់នៅលេងកីឡារហូតអ្វីដែលជាចិត្តរបស់គេរកអនាគតខ្លួនគេខ្ញុំអត់ហាមឃាត់យើងនឹងត្រៀមលក្ខណៈទៅលេងនៅ National SEA Games ហើយក្នុងការលេងកីឡានេះគឺមិនមែនល្អតែម្នាក់ឯងទេខ្ញុំមានមោទនភាពដែលខ្ញុំបានកើតមកបានស្គាល់គាត់គឺទ្រាំអត់ឃ្លានឲ្យទៅបានទៅជាមួយខ្ញុំទៅលេងជាមួយខ្ញុំអានឹងហៅថាចិត្តឆន្ទៈរបស់ក្មេងមួយដែរដែលជួយលើកទឹកចិត្តយើងជាគ្រូទៅវិញខ្លួនខ្ញុំជាណាក៏ខ្ញុំស្គាល់ខ្លួនខ្ញុំច្បាស់គេអត់ស្គាល់ខ្លួនខ្ញុំទេ